អតីតកាលាគរលោកលក្ខវិបុលបាននិយាយបែបនេះចំពោះលោកបឺសម្ដ្រាច់ជារឿងគួរឲ្យភ្ញាក់ផ្អើលសម្រាប់ពុកម៉ែបងប្អូនមហាជនខ្មែរគណៈអតីតកាលាប្រដាល់គុណខ្មែរលោកបឺសម្ដ្រាច់អះអាងថាលោកគឺជាកូនប្រុសបង្ការរបស់អធិរាជសម្តេចមាសសិនស៊ីសមុទ្រនៅក្នុងកម្មវិធីមហាគ្រូសាខ្មែរកាលពេលកន្លងតើ ការរារាំងរបស់លោកបឺតសម្ដេចមកដល់ពេលនេះនៅតែមិនទាន់ស្ងប់អំពីការចោទប្រកាន់វេជ្ជរៈខិតខាតផលនិងចង់ដឹងឲ្យកាន់តែច្បាស់ថាតើលោកពិតជាកូនរបស់អធិរាជស៊ុនស៊ីសមុទ្រមែនឬក៏យ៉ាងណា គ្រៅនោះបាតុបីជាលទ្ធផលនៃការធ្វើតេស្ត DNA មិនទាន់បានប្រព្រឹត្តទៅយ៉ាងណាក៏ដោយតែឃើញថាថ្មីថ្មីនេះមានសសស័យច្បាស់បានចេញមកបញ្ជាក់អំពីប្រវត្តិរបស់អ្នកស្រីធីមវិចារាដែលលោកបើសម្ដេចអង្គថាជាម្ដាយរបស់លោកនោះគឺពិតជាមែនកាលពីសម័យនោះ ដែលប្រកាសទាំងអស់នេះបានធ្វើឲ្យមហាជនមួយចំនួនធំជាជាក់ថាលោកគឺប៉តិកូនប្រុសរបស់អធិរាជសម្លៃមាសសិនស៊ីសមុទ្រคณะតាមមហាជនមួយចំនួនទៀតនៅតែប្រកាន់ចិត្តមិនជឿឡើយបើទោះបីជាមានសក្ខីចិញ្ចមកមកបញ្ជាក់យ៉ាងណាក៏ដោយក៏ពួកគេតែងតែតូជចង់ឲ្យលោកធ្វើតេស្ត DNA ដើម្បីបញ្ជាក់ការពិតយ៉ាងណាសម្រាប់រឿង DNA នេះបើនិយាយអំពីលោកបឺតសម្រាប់វិញលោកនៅតែប្រកាន់ចិត្ត ថាលោកមិនខ្លាចយល់ឡើយក្នុងការធ្វើតេស្ត DNA នេះព្រោះលោកបានតាំងចិត្តយ៉ាងមុតមមហើយអ្វីដែលលោកបាននិយាយតាមរយៈបណ្ដាចំណឹមរបស់លោកបានប្រាប់ថាលោកគឺបុគ្គលរបស់អធិរាជសំឡេងមាសសិនស៊ីសមុទ្រហើយបើទោះបីជាមហាជនជឿឬមិនជឿយ៉ាងណាក៏លោកឥតខ្វល់ដែរតែឡើយបើយើងកន្លែងមកមើលអតីតក ਲਾ កតដ៏ល្បីឈ្មោះម្នាក់ទៀតគឺលោកលក្ខវិបុលបានចេញមកទម្លាយច្បាស់ច្បាស់ចម្ពោះអតចរៈរបស់លោកបឺសម្ដេចដូចនេះថា លោកបឺតសម្ដេចធ្លាប់ប្រាប់រូបគេថារូបគេគឺជាកូនរបស់អធិរាជសម្តេចមាសសិលស៊ីសមុទ្រតែពីនោះលោកពុំជឿនោះឡើយថែមទាំងដេញវាយបែបលេងសើចថែមទីផងលោកបន្តថាបន្ទាប់បីជាពីនោះលោកមិនជឿមែនតែលោកទទួលស្គាល់ថាលោកបឺតសម្ដេចពិតជាជ្រឹងបានយ៉ាងពិតប្រាកដហើយការជ្រឹងនោះគឺជ្រឹងនៅក្នុងឡានឬក៏ជ្រឹងនៅតាមក្រៅអូខេករណីនោះគឺ២ .500 ហើយជ្រៀងជាមួយគ្នាម្ដងមកកាលដែរចំណែកអត្តចរិយរបស់លោកមើលសម្ដ្រាច់លោកលក្ខវិបុលបានបញ្ជាក់ថាលោកមានចរិយា slot boat មិនសូវចេះរញ៉េរញ៉ៃជាមួយនឹងអ្នកដទៃទេហើយការផឹកស៊ីអីក៏មិនសូវចេះដែរនឹងក៏ជាមនុស្សមិនមែនហ៊ឺហានោះដែរឆ្លើយតបទៅនឹងសំណួររបស់ថាតើពេលនេះលោកជឿជាក់ដែរឬទេនោះលោកលក្ខវិបុលបានឆ្លើយថា ដោយសារតែពីមុនលោកបានបានប្រាប់ប្រវត្តិលម្អិតនោះទេដូច្នេះហើយទើបបានជាមានជឿស្ដាប់មតិចិញ្ចឹមរបស់គាត់បានរៀបរាប់រួមនឹងមណ្ដាយសង្គមជាច្រើនដែលបានបង្ហាញផលតាងនោះទើបធ្វើឲ្យអតីតៈក ਲਾਕਾਰ រូបនេះមានភាពជាជាក់ច្បាស់។បាទប្រិយមិត្តជាទីគោរពរាប់អានបាទនេះត ęg ទៅទៅនឹងអតីតៈក ਲਾਕਾਰ លោកលក្ខវិបុលបានទម្លាយចរិតពិតរបស់លោកបិទសម្ដេច តាមរយៈប័ណ្ណសម្ភារជាមួយនឹងអ្នកសាព័រមៀនដោយបានបញ្ជាក់ថារឿងដែលលោកបឺសម្ដ្រាច់លើកឡើងថាជាកូនរបស់អធិរាជសម្លៃមាសនេះគឺធ្លាប់ប្រាប់លោកយូមកហើយក៏ប៉ុន្តែលោកមិនចាប់អារម្មណ៍មិនជឿណាតែលើនេះគឺលោកជឿច្រើនព្រោះតាមរយៈមណ្ដាយចិញ្ចឹមរបស់លោកបឺសម្ដ្រាច់បានប្រាប់ផងក៏ដូចជាសាក់ស្័យជឿច្រើនហើយបានបង្ហាញភស្តុតាងផងនេះឲ្យជាមួយហេតុដែលធ្វើឲ្យលោកជឿតាំងពីនៅអាយុដែរលោកបឺសម្ដ្រាច់បានលើកឡើងនោះបាន ហើយចំពោះអតបតពរមមីនេះដែរសូមជម្រាបតែប៉ុនេះសូមអគុណសូមគោរពលា